ខ្ញុំបានចែករំលែកទៅកាន់បងប្អូនដែលនៅវិទ្យាល័យច្រើនអំពីការជ្រើសជំនាញធ្វើយ៉ាងណាដើម្បីជ្រើសជំនាញឲ្យស័ក្តិសមឲ្យត្រូវចំពោះខ្លួនឯងសម្រាប់ការបន្តការសិក្សានៅពេលដែលចូលដល់សាកលវិទ្យាល័យក៏ប៉ុន្តែរឿងមួយទៀតគឺការជ្រើសសាកលវិទ្យាល័យក៏ជារឿងសំខាន់មួយដែរអានេះគឺជាអីដែលយើងត្រូវតែធ្វើការគិតខ្លួនឯងយើងម្នាក់ម្នាក់ហ្នឹងយើងស្វែងយល់ឲ្យខ្លួនឯងព័ត៌មានយើងស្វែងរកព័ត៌មានមកបន្ទាប់មកបានយើងសម្រេចចិត្តថាតើគួរតែដាក់ពាក្យបាទទៅរៀននៅក្នុងសាកលវិទ្យាល័យណាមួយចំណុចទី1ខ្ញុំចង់និយាយអំពីប្រភេទសាកលវិទ្យាល័យអានេះអីដែលខ្ញុំមើលឃើញជាក់ស្ដែងណាតើប្រភេទបែបម៉េចប្រភេទហ្នឹងវាមានជាសាកលវិទ្យាល័យរដ្ឋនិងសាកលវិទ្យាល័យឯកជនសាកលវិទ្យាល័យរដ្ឋសាកលវិទ្យាល័យឯកជនទាំងអស់គ្នាប្រហែលជាដឹងហើយតើសាកលវិទ្យាល័យណាខ្លះដែលជាប្រភេទសាកលវិទ្យាល័យរដ្ឋហើយជាពិសេសសាកលវិទ្យាល័យរដ្ឋហ្នឹងគឺមានអាយុកាលយូរមកហើយស្ថិតក្រោមការគ្រប់គ្រងដោយរដ្ឋហើយជាពិសេសតម្លៃវាហ្នឹងក៏មិនសូវជាថ្លៃដែរហើយសម្រាប់សាកលវិទ្យាល័យឯកជនជាទូទៅគឺថ្លៃក៏ប៉ុន្តែមុខជំនាញគឺមានដូចគ្នាទេហើយទៅតាមកម្រិតនៃគេហៅថាគុណភាពហ្នឹងក៏ប្រហាក់ប្រហែលគ្នាដែរចំណុចមួយទៀតគឺនៅសាកលវិទ្យាល័យគឺមិនមែនមានតែនៅរាជធានីភ្នំពេញទេសាកលវិទ្យាល័យនៅតាមខេត្តក៏មានដែរអញ្ចឹងបងប្អូនប្រហែលជាដឹងហើយបាទនៅខេត្តបងអ្នកទាំងអស់គ្នាហ្នឹងតើមានសាកលវិទ្យាល័យអត់បើសិនបាទនៅខេត្តបងអ្នកទាំងអស់គ្នាមានសាកលវិទ្យាល័យអញ្ចឹងបងប្អូនអាចថាសម្រាប់រៀននៅសាកលវិទ្យាល័យនៅតាមខេត្តក៏ជារឿងមួយដែលល្អដែរបើសិនបាទមានជំនាញដែរអ្នកទាំងអស់គ្នាចង់រៀនហើយពីព្រោះនៅតាមខេត្តយើងដឹងហើយថាការចំណាយវាតិចជាងនៅភ្នំពេញពីព្រោះយើងឡើងមកដល់ភ្នំពេញការមករៀននៅភ្នំពេញឆ្ងាយពីផ្ទះអីផងអញ្ចឹងត្រូវការចំណាយច្រើនមែនទែនហើយចំណុចទី3ដែលខ្ញុំចង់ឲ្យអ្នកនរដឹងថាសាកលវិទ្យាល័យមានទៅតាមសាកលវិទ្យាល័យដែលដោយអត់ប្រឡងចូលហើយនិងសាកលវិទ្យាល័យដែលប្រឡងចូលសាកលវិទ្យាល័យដែលប្រឡងចូលជាទូទៅគឺគេកំណត់ទៅតាមជំនាញហ្នឹងដោយសារគេរើសនៅក្នុងបរិមាណចំនួនណាមួយកំណត់ណាហើយសាកលវិទ្យាល័យដែលប្រឡងចូលជាទូទៅគឺល្អខ្ញុំហ៊ាននិយាយអញ្ចឹងដោយសារតែពេលគេប្រឡងចូលគឺតឹងរឹងហើយគេកំណត់ថាគួរតែជ្រើសប្រមាណនៅក្នុងមួយឆ្នាំអញ្ចឹងណាអញ្ចឹងសិស្សគេចង់ទៅរៀននៅសាកលវិទ្យាល័យនឹងច្រើនដូច្នេះហើយគេតម្រូវឲ្យមានការប្រឡងចូលគេជ្រើសសិស្សណាដែលមានសមត្ថភាពអាចចូលរៀនសាកលវិទ្យាល័យនឹងបានក៏ប៉ុន្តែសាកលវិទ្យាល័យមួយចំនួនទៀតគឺអត់មានការប្រឡងចូលទេគឺឲ្យតែយើងមានលុយរៀនទៅគឺយើងអាចបង់ចូលរៀនបានហើយចំណុចកន្លែងនេះក៏យើងអាចមើលដែរអាចថាយើងគិតពិចារណាមើលតើសាកលវិទ្យាល័យណាខ្លះដែលប្រឡងចូលបើសិនបើរៀនជំនាញមួយចំនួននឹងប្រឡងចូលយើងមើលទៅហើយជាទូទៅដែលខ្ញុំនិយាយថាគេប្រឡងចូលហ្នឹងគឺភាគច្រើនគឺខ្លាំងហើយពីព្រោះយើងចូលរៀនសាលាគេបានតើតែយើងប្រឡងចូលជាប់សិនក៏ប៉ុន្តែសាលាមួយចំនួនទៀតក៏មានការប្រឡងធ្វើតេស្តសមត្ថភាពអីមុនចូលរៀនអញ្ចឹងវាគឺយើងធម្មតាទេមានតែគេតេស្តសមត្ថភាពសិនតើតើយើងអាចចូលរៀនឆ្នាំមូលដ្ឋានបានអត់ចូលរៀនឆ្នាំទី1បានអត់សិនបើសមត្ថភាពយើងអត់ទាន់ដល់ទេបើសិនបើគេរៀនជាភាសាអង់គ្លេសអីចឹងទៅយើងត្រូវធ្វើតេស្តមុនសិនបើសិនបើយើងតេស្តអត់ជាប់កម្រិតភាសាអង់គ្លេសដែលអាចចូលរៀនឆ្នាំមូលដ្ឋានបានទេមានន័យថាយើងត្រូវរៀនវគ្គប្រព័ន្ធអីសិនរៀនថ្នាក់ប្រព័ន្ធអីសិនអាហ្នឹងក៏ជារឿងមួយដែរអញ្ចឹងអានេះខ្ញុំឲ្យអ្នកនរអស់គ្នាបានស្វែងយល់ថាសាកលវិទ្យាល័យមានសាកលវិទ្យាល័យនៅខេត្តសាកលវិទ្យាល័យនៅភ្នំពេញវាមិនខុសគ្នាទេសាកលវិទ្យាល័យរដ្ឋសាកលវិទ្យាល័យឯកជនក៏មិនខុសគ្នាដែរហើយមួយទៀតគឺសាកលវិទ្យាល័យដែលប្រឡងចូលនិងសាកលវិទ្យាល័យដែលមិនប្រឡងចូលឥឡូវយើងចូលទៅដល់ការដែលយើងជ្រើសសាកលវិទ្យាល័យណាមួយវិញដើម្បីជ្រើសសាកលវិទ្យាល័យណាមួយឲ្យត្រូវជាមួយយើងដំបូងយើងត្រូវដឹងអីដំបូងគឺទាំងអស់គ្នាប្រកាសជាដឹងថាតើទាំងអស់គ្នាចង់រៀនជំនាញអីហើយអញ្ចឹងបានជាទាំងអស់គ្នាអាចជ្រើសសាកលវិទ្យាល័យទៅតាមមុខជំនាញដែលទាំងអស់គ្នាចង់រៀនអញ្ចឹងទាំងអស់គ្នាត្រូវមើលសិនថាតើទាំងអស់គ្នាត្រូវច្បាស់ខ្លួនឯងថាតើទាំងអស់គ្នាចង់រៀនជំនាញអីហើយចាប់ផ្ដើមយកអាជំនាញដែលយើងចង់រៀនហ្នឹងយើងទៅមើលតាមសាកលវិទ្យាល័យតើសាកលវិទ្យាល័យណាខ្លះដែលមានជំនាញដែលយើងចង់រៀនហ្នឹងខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាមើលឃើញថាសាកលវិទ្យាល័យមួយសាកលវិទ្យាល័យនេះចង់និយាយថាអត់មានព័ត៌មានច្រើនណាគាត់តែអាហ្នឹងឬក៏ឮតែគេថាអត់បានស្រាវជ្រាវខ្លួនឯងហើយទាំងអស់គ្នាសម្រាប់ចិត្តយកតែម្ដងអាហ្នឹងខ្ញុំគិតថាអាចជាបញ្ហាទាំងអស់គ្នាអាចស្ដាយក្រោយឬក៏អាចបដូរសាលាអីនៅពេលក្រោយយ៉ាងហ្នឹងអញ្ចឹងមុននឹងយើងធ្វើការសម្រាប់ចិត្តទាំងអស់គ្នាត្រូវស្វែងយល់ព័ត៌មានមកទាំងអស់គ្នាចង់រៀនជំនាញហ្នឹងតើជំនាញហ្នឹងនៅតាមសាលាណាខ្លះដែលមានបណ្ដុះបណ្ដាលជំនាញហ្នឹងសាកលវិទ្យាល័យណាខ្លះអញ្ចឹងទាំងអស់គ្នាយកមក list down មកបន្ទាប់មកបានទាំងអស់គ្នាដឹងថាសាកលវិទ្យាល័យណាប្រាំសាកលវិទ្យាល័យនេះតើសាកលវិទ្យាល័យណាដែលមានបណ្ដុះបណ្ដាលណាទាំងអស់គ្នាដឹងថានៅសាកលវិទ្យាល័យ5នេះគឺមានជំនាញដែលទាំងអស់គ្នាចង់រៀនបន្ទាប់មកបានទាំងអស់គ្នាគិតទៅលើអីបន្តទៀតទាំងអស់គ្នាគិតទៅលើសមត្ថភាពនិងលទ្ធភាពរបស់អ្នកទាំងអស់គ្នាពីព្រោះត្បិតតែយើងចង់រៀនត្រូវមួយជំនាញនឹងសាកលវិទ្យាល័យនឹងមានមែនក៏ប៉ុន្តែលទ្ធភាពរបស់យើងអាចទៅតាមសាកលវិទ្យាល័យនឹងបានអត់សាកលវិទ្យាល័យគឺវាមានទៅតាមកម្រិតតម្លៃដែរទាំងអស់គ្នាហើយកម្រិតតម្លៃនឹងគឺយើងដឹងឯងគេមានន័យថាហេតុអីបានតម្លៃថ្លៃប្រហែលជាយើងអាចដឹងមុនថាវាផ្ដល់
មានថាផ្ដល់អ្វីដែលឲ្យយើងនឹងគុណតម្លៃនឹងឲ្យយើងក៏ច្រើនដែរអញ្ចឹងពេលដែលគេដាក់តម្លៃថ្លៃតើបងប្អូនសម័យមើលតើគុណតម្លៃអ្វីដែលគេផ្ដល់ឲ្យនឹងអីខ្លះបងប្អូនត្រូវច្បាស់អ្វីដែលគេនឹងផ្ដល់ឲ្យនឹងខ្ញុំគិតថាតម្លៃរបស់សាលានឹងក៏មិនអាចបញ្ជាក់អំពីគុណភាពរបស់សិស្សទាំងស្រុងនោះដែរពីព្រោះអ្នកខ្លះរៀនសាលាថ្លៃក៏ប៉ុន្តែមិនប្រកាសថាគាត់នឹងអាចប្រកួតប្រជែងក្នុងទីផ្សារការងារជាមួយនឹងអ្នកដែលរៀនសាលាដែលមិនសូវថ្លៃទេអញ្ចឹងវាមិនមែនជាកត្តាចម្បងដែរបងប្អូនថាត្រូវតែរៀនសាលាថ្លៃបានអនាគតភ្លឺស្វាងត្រូវតែរៀនសាលាថ្លៃបានចេញមកមានការងារល្អធ្វើអត់ទេសាលាគ្រាន់តែជាមួយផ្នែកទេនៃមេរៀននៃការដំណើរអភិវឌ្ឍសម្រាប់ជីវិតនៅថ្ងៃអនាគតរបស់យើងក៏ប៉ុន្តែអ្វីទាំងស្រុងគឺផ្ដោតសំខាន់ទៅលើខ្លួនឯងមានន័យថាយើងប៉ះសិនបើយើងជាមនុស្សម្នាក់ដែលខិតខំប្រឹងប្រែងតស៊ូទាំងអស់គ្នាទោះជារៀនសាលាដែលមិនសូវថ្លៃក៏ប៉ុន្តែទាំងអស់គ្នាខំប្រឹងទៅទាំងអស់គ្នាអាចគួតប្រជែងឈ្នះគេពីព្រោះការរៀននៅសកលគឺសំខាន់គឺទៅលើខ្លួនឯងទេទាំងអស់គ្នាគ្រូមកគ្រូបណ្ដុះបណ្ដាលគ្រូបរៀនក៏ប៉ុន្តែសំខាន់នៅលើខ្លួនឯងតើខ្លួនឯងនឹងខំប្រឹងប្រមាណភាគរយពេលទាំងអស់គ្នាខំប្រឹងខ្លាំងគឺទទួលបានចំណេះចំណាញខ្លាំងនឹងទៅតាមការខិតខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នាដែរអញ្ចឹងមានន័យថាចំណុចទី2នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលអំពីលទ្ធភាពខ្លួនឯងតើយើងអាចបានត្រឹមលទ្ធភាពកម្រិតណាទៅរៀនសាលានឹងតើយើងអាចបានតស៊ូឬក៏អាចរៀនបានអត់លទ្ធភាពគ្រួសាររបស់យើងណាពីព្រោះមកបំពេញត្រូវការចំណាយច្រើនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវបូកចំណាយទាំងអស់ហ្នឹងតើយើងចំណាយលើអីខ្លះហើយយើងរៀននៅនឹងយើងអាចមានពេលវេលាអីប៉ះសិនបាទទាំងអស់គ្នាអត់មានថាចង់រកការងារធ្វើតើយើងរៀនសាលានឹងតើយើងអាចរកការងារធ្វើបានអត់តើគេរៀនរយៈពេលប្រមាណពេលខ្លះគេរៀនពេញម៉ោងពេលខ្លះយើងអាចរកការងារធ្វើក្រៅបានទេសាលានឹងដោយសារយើងត្រូវតែផ្ដោតលើការរៀនអញ្ចឹងយើងក៏គិតទៅលើទាំងអស់ហ្នឹងដែរអាហ្នឹងគឺជាចំណុចទី2ពេលដែលទាំងអស់គ្នាដឹងអំពីលទ្ធភាពរបស់ខ្លួនឯងហើយតើទាំងអស់គ្នាមានលទ្ធភាពកម្រិតណាទាំងអស់គ្នាចាប់ផ្ដើមមើលអាទៅតាមជំនាញទៅតាមសាលាដែលទាំងអស់គ្នាបានសរសេរមុនហ្នឹងមានប្រហែល5 6សាលាហ្នឹងទាំងអស់គ្នាចាប់ផ្ដើមដកសាលាណាដែលវាលើសពីលទ្ធភាពរបស់អ្នកទាំងអស់គ្នាទាំងអស់គ្នាលើសពីលទ្ថភាពទាំងអស់គ្នាដកទៅទុកតែសាលាណាដែលមានថាត្រឹមលទ្ធភាពដែលយើងអាចទៅរួចអាចរៀនបានអញ្ចឹងទាំងអស់គ្នាមើលហ្នឹងគឺអាស្រ័យទៅលើលទ្ធភាពរបស់ទាំងអស់គ្នាហ្នឹងដែរបន្ទាប់មកទាំងអស់គ្នាមើលឃើញថាអូខេខ្ញុំលទ្ធភាពខ្ញុំអាចទៅបានសាលាទាំងអស់ហ្នឹងណាសាលាមួយណាលទ្ធភាពមិនមែនជាកត្តាចម្បងកំណត់ខ្ញុំទេអញ្ចឹងទាំងអស់គ្នាអាចជ្រើសរើសសាលាណាដែលល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាគឺសាលាដែលល្បីទៅតាមជំនាញហ្នឹងហើយទាំងអស់គ្នាត្រូវចេះផ្ដល់អតិភិបប៉ះសិនមកថោសាលាហ្នឹងគេផ្ដល់ជំនាញហ្នឹងគឺល្បីហ្មងអូថោជំនាញអង់គ្លេសតើសាលាណាដែលល្បីជាងគេជំនាញអង់គ្លេសហ្នឹងជំនាញវិស្វករតើសាលាណាដែលល្បីជាងគេជំនាញវិស្វករហ្នឹងបងប្អូនមិនបាច់ចាំសួរខ្ញុំទេបងប្អូនសួរនរណាគេក៏គេដឹងដែរមានន័យថាឲ្យតែនិយាយរឿងវិស្វករទៅសាលាហ្នឹងមកល្បីឬក៏អ្នកខ្លះទៀតក៏យល់ឃើញសាលានេះសាលានេះអញ្ចឹងអាជំនាញហ្នឹងប៉ះសិនបើយើងអត់រៀនសាលាហ្នឹងបានជំរើសទី2សាលាណាជំរើសទី3សាលាណាជំរើសទី4សាលាណាគឺយើងអ្នកផ្ដល់អតិភិបទៅតាមសាលាហ្នឹងឧទោជំនាញ business តើសាលាណាដែលគេនិយាយថាមានជំនាញហ្នឹងយើងយកមកដាក់មកអូឧទោជំនាញពាក់ព័ន្ធជាមួយនឹងអគិសនីតើអគិសនីគេនឹកឃើញដល់សាលាណាបងប្អូនត្រូវស្វែងយល់ពីអាហ្នឹងថាតើសាលាណាដែលគេនិយាយរឿងអគិសនីនិយាយរឿងហោច្បាប់តើសាលាណាដែលគេនឹកឃើញអញ្ចឹងបងប្អូនអាចទៅរៀននៅនឹងបានខ្ញុំគិតថាវាគឺជារឿងល្អតែបងប្អូនមានថាជាទូទៅគឺគេដឹងហើយថាសាលាហ្នឹងគឺល្បីផ្នែកជំនាញហ្នឹងតបមកប្រសិនបើយើងមិនបានរៀននៅសាលាហ្នឹងដោយសារយើងមើលឃើញកត្តាអីផ្សេងទៀតយើងទៅរៀនសាលាដែលជាជំរើសទី2ដែលយើងគិតហ្នឹងគឺមានបន្ទាប់ពីលេខ1គឺច្បាស់ជំនាញលេខ2មានលេខ3ហើយអាលេខ1លេខ2លេខ3ហ្នឹងគឺมันមានអ្នកណាកំណត់ទេគឺអាស្រ័យទៅលើយើងខ្លួនឯងហ្នឹងដែលជាអ្នកកំណត់យើងគិតថាមួយណាល្អទៅរៀននៅសាលាហ្នឹងតែម្ដងអានេះគឺជាអ្វីដែលខ្ញុំចង់ចែកម្លែកអ្នកនរអ្នកនាងក្រៅពីចំណុចហ្នឹងវាមានចំណុចបន្ទាប់ផ្សំសំខាន់សំខាន់ទៀតដែលអ្នកនរអ្នកនាងយកមកគិតពិចារណាផ្សេងទៀតហ្នឹងវាឲ្យអ្នកនរអ្នកនាងចេះមើលដែរហ្នឹងហើយអ្នកនរអ្នកនាងចេះសង្កេតចេះមើលពីសាលាហ្នឹងតើសាលាហ្នឹងមានទីតាំងមិនដែរទីតាំងល្អមានបណ្ណាល័យមានអីអត់ឬក៏មានគ្រូល្អអត់អ្នកនរអ្នកនាងប៉ុន្តែវាពិបាកខ្ញុំដឹងថាពិបាកពីព្រោះយើងប្រហែលជាពិបាកក្នុងការរកព័ត៌មានណាអញ្ចឹងយើងគួរតែរកអ្នកដែលទុកចិត្តបានដើម្បីសួរព័ត៌មានពីអ្វីដែលជាភាពពិតជាក់ស្ដែងថាតើគ្រូនៅនឹងមិនដែរហើយយើងអាចមើលពីកម្មវិធីសិក្សាឲ្យស្វែងយល់មុនពេលដែលយើងចូលរៀនអាហ្នឹងគឺជាចំណុចដែលអ្នកនរអ្នកនាងអាចយកមកធ្វើការពិចារណាសម្រាប់ការជ្រើសសាលាជ្រើសរើសសាកលវិទ្យាល័យសម្រាប់រៀននៅពេលដែលចប់ពីទី12ទៅចំណុចចុងក្រោយដែលខ្ញុំចង់និយាយគឺអ្វីដែលអ្នកនរអ្នកនាងគួរតែធ្វើការប្រុងប្រយ័ត្នប្រុងប្រយ័ត្ននៅពេលដែលអ្នកនរអ្នកនាងជ្រើសសាលាគឺវាជារឿងមួយដែលអ្នកនរអ្នកនាងត្រូវគិតឲ្យបានមុនដែរហើយអ្នកនរអ្នកនាងត្រូវចាំគឺអ្វីគឺទៅលើការសម្រេចចិត្តរបស់យើងបើសិនបើយើងសម្រេចចិត្តថារៀនគឺជ្រើសរើសសាលាណារៀននៅណាអាហ្នឹងគឺជាការសម្រេចចិត្តរបស់យើងអ្នកនរអ្នកនាងកុំឲ្យនរណាម្នាក់មកជះឥទ្ធិពលទៅលើការសម្រេចចិត្តរបស់អ្នកនរអ្នកនាងមានន័យថាពេលខ្លះយើងធ្វើការសម្រេចចិត្តហ្នឹងដោយសារតែនរណាម្នាក់ដោយសារតែមានការបញ្ចុះបញ្ចោពីនរណាម្នាក់ដោយសារទៅតាមនរណាម្នាក់អាហ្នឹងមិនមែនជារឿងត្រឹមត្រូវទេ
vì mình chỉ ca sẽ mẹ chất để chênh phí nhạc ngọt thế ở khả thử vô chùm nốt chỉ tràn vô mô bà chà ná hỏi công tự tam kế tự công tự tam là nà cứ tự tam phụ này bà sát bà tự ở khả mẹ chân chân tự ở khả thử tự score tha tự ở khả cứ chia nét đai cầm nọt đai chỉ nét để chơi rước đời khuôn ảnh chân rương đai prong và giác cứ vì miên tràn đai bê đồng ở khả nê làng mô phân phính ở khả nê đơn ấy bê chọp bì tì đọc bì mô miên kê tiệ tơ ngay ai tự riêng nó xả lá ni ស្គាល់អត់តឡាហ្នឹងដែលល្បីអត់មានពីណាដែលស្គាល់អត់សាលាហ្នឹងភាគច្រើនអត់សូវមានគេស្គាល់ទេហើយភាគច្រើនគេឲ្យភាគច្រើនគេឲ្យឱកាសជាអាហារូបករណ៍ជាអីណាខ្ញុំមិនថាអាហារូបករណ៍ទាំងអស់ហ្នឹងអាចជាមានបញ្ហាឬក៏អាចនឹងបោកប្រាស់យើងអីទេប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យដល់អ្នកធ្វើការប្រុងប្រយ័ត្នពេលខ្លះគេឲ្យក្នុងរូបភាពអាហារូបករណ៍គេឲ្យក្នុងរូបភាពណាមួយឲ្យគេនាំយើងទៅគេចុះកងត្រាឲ្យមួយយ
ដែលយើងមិនសូវស្គាល់ឬក៏យើងត្រូវបានគេបញ្ចុះបញ្ចូលឲ្យទៅរៀននៅសាលានេះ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 ទាំងដែលយើងអត់បានស្វែងយល់អត់បានដឹងមុនអត់បានស៊ើបសួរអីបានច្បាស់អត់បានប្រមូលព័ត៌មានបានច្រើនអាហ្នឹងគឺជារឿងជាបញ្ហាមួយដែរអញ្ចឹងមានន័យថាយើងមុននឹងសម្រេចចិត្តយើងត្រូវប្រមូលព័ត៌មានឲ្យបានច្បាស់កុំជឿតាមគេកុំឆាប់ជឿតាមការបញ្ចុះបញ្ចូលនរណាម្នាក់ឬក៏ដែលគេចង់ឲ្យយើងទៅរៀននឹងឬក៏ដោយសារតែយើងសម្រេចចិត្តនោះដោយសារយើងមានទំនោរទៅលើខាងណាមួយអីអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវយកអាអ្វីដែលខ្ញុំចែករំលែកនេះបងប្អូនអាចយកជាគិតពិចារណាជាមួយផ្នែកទៅហើយក្រៅពីនោះបងប្អូនគួរតែប្រឹក្សាឬក៏សួរអ្នកដែលគាត់ជារៀមច្បងរបស់យើងដែលយើងអាចជឿទុកចិត្តបានហើយយើងអាចពិភាក្សាមួយគាត់ទៅហ្នឹងហើយបងប្អូនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងគេជាអ្វីដែលខ្ញុំចង់ចែករំលែកអ្នកបងប្អូនពាក់ព័ន្ធទៅនឹងការជ្រើសសាលាបងប្អូនស្វែងយល់ពីព័ត៌មានទាំងអស់ហ្នឹងហើយបងប្អូនអាចយកមកគិតពិចារណាហើយជ្រើសសាលាមួយដែលគិតថាត្រឹមត្រូវសម្រាប់អ្នកទាំងអស់គ្នាហើយវាគឺជាចំណុចមួយដែលបងប្អូនត្រូវគិតពិចារណាបានច្បាស់លាស់ដែរមុននឹងធ្វើការសម្រេចចិត្តពីព្រោះមានមនុស្សជាច្រើនដែលចូលមកដល់សាកលវិទ្យាល័យគាត់អាចនឹងថាផ្លាស់ប្ដូរសាលាដោយសារតែជ្រើសរើសមិនត្រូវអ្វីដែលគាត់ស្រឡាញ់ឬក៏អីចឹងណាវាមានបញ្ហាច្រើនដែរក៏ប៉ុន្តែខ្ញុំគិតថាការជ្រើសសាលាវាគឺជាចំណុចមួយសាលាគឺជាផ្នែកមួយដែលអាចជួយយើងឲ្យថាមាន credit ល្អឬក៏ជួយយើងក្នុងការផ្ដល់នូវចំណេះដឹងឲ្យយើងណាប៉ុន្តែវានៅតែអាស្រ័យទាំងស្រុងទៅលើខ្លួនយើងដែរទេអញ្ចឹងជួបគ្នានៅវីដេអូក្រោយវីដេអូនេះមានប៉ុណ្្នឹងទេបាទបាយបាយអ្នកនរគ្នា